អូម៉ែមកដល់ហើយលឹមព្រមសើមអស់ហើយម៉ែ អើឈឺចង្កេះ ងូតទឹកសិនហើយចឹង ខែធ្វើស្រែដឹងថានឹកប៉ាមកពេលទៅភ្ជួររស់តាមប៉ានិងម៉ែទៅរហូតអត់បានជួយអីច្រើនក៏បង្កើតសំឡេងឡូឡាកុំឲ្យម៉ែនិងប៉ាស្ងាត់នៅព្រៃបន្ទាប់ពីប៉ាចេញទៅតួនាទីគ្រប់យ៉ាងធ្លាក់នៅលើម៉ែទាំងអស់ការងារធ្ងន់ស្រាលស្រែពលឺម៉ែជាម៉ែផងជាឪពុកផងដើរតួនាទីគ្រប់យ៉ាងដើម្បីចិញ្ចឹមកូនកូនកូនធំធំអស់ហើយប្រាប់ថាម៉ែជួលគេទៅស្រែបាច់ធ្វើទៀតទេម៉ែអត់សូវស្រួលខ្លួនផងគាត់ថាអីអីគាត់ចោលបានតែស្រែស្រូវ នេះមួយគាត់អាចចោលដាច់ខាតធ្វើរហូតតតែគាត់ទៅលេងរួចបានគាត់ឈប់ធ្វើដូចនេះអញ្ចឹងគាត់សុខចិត្តទៅស្រែហាភ្លៀងហាក្តៅម្នាក់ឯងសុំទៅតាមគាត់ឲ្យទៅដែរគាត់ថាទៅម្នាក់ឯងបានហើយឲ្យខ្ញុំនៅផ្ទះយើងទៅនេដែរហើយមានផ្លែសាកេមួយផ្លែក៏ធ្វើសាកេឆឹងទុកហូបពេលដែលគាត់មកវិញ អូម៉ែមកដល់ហើយលឹមព្រមសើមអស់ហើយម៉ែ អើឈឺចង្កេះ ងូតទឹកសិនហើយចឹង កូនកូនហាមអត់ស្ដាប់អញ្ចឹងពេលម៉ែឈឺត្រូវតែមានរបស់ត្រៀមសម្រាប់គាត់ឲ្យហើយកុំឲ្យឈឺខ្លាំងតាន់អាការៈឈឺជុករោយអញ្ចឹងប្រើក្អៀកថៃកបាមានប្រសិទ្ធភាពលឿនមានពីរប្រភេទសម្រាប់ឲ្យយើងជ្រើសរើសហជុករោយដោយសារអង្គុយយូរលើករបស់ធ្ងន់ធ្ងរឬក៏ឈឺបែបមនុស្សចាស់អញ្ចឹងប្រើថៃកបាមក្តៅតែបើយើងឆ្លោះក្រិចឬក៏ជុករមួលពេលលេងកីឡាប្រើថៃកបាមត្រជាក់កៅអៀកថៃកបាមជាផលិតផលរបស់ប្រទេសសិង្ហបុរីឈានមុខគេជាមួយនឹងការប្រើបច្ចេកវិទ្យា Hydrogel មានពីរទំហំឲ្យយើងជ្រើសរើសហើយក៏មានជាប្រភេទប្រេងកីឡាដែរពណ៌សប្រើសម្រាប់ពេលយើងឈឺក្បាលវើមុខចុកពោះពណ៌ក្រហមវិញឈ្ងុយថ្នាំចិនប្រើសម្រាប់រឹតស្លាកដៃស្លាកជើងហើយម៉ែរឹតពណ៌ក្រហមក៏ថាមអីឯកូនពណ៌ណាក៏បានដែរឲ្យតែថៃកបាម បិទក្អៀកហើយឯងឲ្យម៉ែសម្រាកតិចសិនឥឡូវមកតការងារខ្ញុំទៀតឃើញល្ងឹតល្ងឹតអញ្ចឹងមិនមែនយប់ទេបងប្អូនមេឃជាទុំមកភ្លៀងរិរិមករហូតហើយសាកេមុនយកទៅឆឹងបំពងជាមុនសិនបំបែកជាពីរផ្នែកមួយផ្នែកឆឹងមួយផ្នែកទៀតបំពងប្រឡាក់ជាមួយនឹងអំបិលទឹកខ្នុរបងប្អូនណាខ្លះអត់ទាន់បានភ្លក់រសជាតិសាកេខ្ញុំក៏ជាលើកទី1ដែររសជាតិស្តៀងនឹងដលងគ្រាន់ថាដលងរៀងផ្អែមបន្តិចបើសាកេអត់សូវផ្អែមរបៀបឆឹងលីងស្ករឲ្យឡើងក្រហមចាក់ខ្ទិះដូងចូលកូរឲ្យសព្វបង់អំបិលមួយចិបបានចាក់សាកេចូលកូររហូតដល់ឡើងខាប់ទឹកស្កររោយខ្ទិះដូងពីលើ គ្រាន់តែដាក់ខ្ទិះដូងចូលភ្លាមក្លិនឈ្ងុយមកឡើងភាយភាយមកហើយចំណែកពងធម្មតាលាយតែអំបិលស៊ុបខ្នុរឡមឡមយករសជាតិដើមសាកេឆឹងនិងពងប្រឡាក់អំបិលក្រោមដំណក់ទឹកភ្លៀងពីអ្នកម៉ែឆ្ងាញ់អើយឆ្ងាញ់ងាកមកថៃកបាំវិញចាប់ពីថ្ងៃនេះដល់ថ្ងៃទី25ខែមិថុនាមានការ promotion ពិសេសបញ្ចូលតម្លៃចាប់ពី15ទៅ20%គ្រប់ផលិតផលទាំងអស់ព័ត៌មានបន្ថែមកុំភ្លេច chat ចូល page ថៃកបាំ Cambodia អរគុណច្រើន bye bye.